សុំទៅមុខសិនអញ្ចឹងអត់ទៅមុខទិដ្ឋិវិសេសបានដល់ទិដ្ឋិ62ទិដ្ឋិ62លោកហៅជាទិដ្ឋិវិសេសវាសកាយទិដ្ឋិចេញបានដល់មនុស្សពួកខ្លះដូចជានិយតមច្ឆរទិដ្ឋិអញ្ចឹងទិដ្ឋិទាំង62ហ្នឹងលោកហៅថាជាពិសេសមិនដែលបានពិសេសពីព្រោះវាអត់មានកើតមនុស្សគ្រប់គ្នាសត្វតែមានទេបុត្រជនសត្វតែមានសកាយតិប៉ុន្តែมันប្រកាសថាមានទិដ្ឋិទាំង62ទេមានចំពោះមនុស្សខ្លះដូចជានិយតមច្ឆរទិដ្ឋិអីអញ្ចឹងណែទិដ្ឋិយល់ខុសអំពីកម្មផលមានហេតុកៈអកិរិយៈណតិកៈទិដ្ឋិអីហ្នឹងយើងគ្រប់គ្នាអាចនឹងអត់មានទេញោមដែលរៀនធម៌នេះណែអានឹងមានចំពោះបុគ្គលខ្លះសត្វខ្លះដែលមិនជឿកម្មផលអីហ្នឹងមានហ្នឹងតទៅទៀតណែរឿងទិដ្ឋិនេះពាក្យទិដ្ឋិនេះមានន័យច្រើនហើយនៅក្នុងវត្រៃវិដកលោកពយលពាក្យទិដ្ឋិនឹងថាទិដ្ឋិនឹងមានន័យថាប្រកាន់ស្អិតឬក៏ស្ទាបអង្អែលថាបរិមាសៈពូវិការជាមួយនឹងលោភៈទិដ្ឋិនឹងវិការទៅជាមួយលោភៈនឹងឯងអញ្ចឹងវិការហើយវាប្រកាន់ជាប់ប្រកាន់ដោយការយល់ខុសស្អិតមមមិនព្រមលះបង់ដោយតែអាត្មាលើកមកមិញរឿងភិក្ខុក៏មានរឿងមិនមែនភិក្ខុក៏មានប្រកាន់ស្អិតហើយក៏ស្ទាបអង្អែលដែរដោយចូលទៅប្រតិបត្តិវត្តបដិបត្តិខុសផ្សេងផ្សេងហ្នឹងបល័យហៅថាបរាមសៈនិងអង្គធម៌បណ្ដាមិច្ឆាទិដ្ឋិដែរដូចជាពួកអាចារ្យមានវត្តបដិបត្តិរបស់គេនឹងសិតពួកមិច្ឆាទិដ្ឋិហើយនឹងច្រើននិយមនៃមិច្ឆាទិដ្ឋិហ្នឹងលោកលើកមកពាក្យទិដ្ឋិហ្នឹងថាពាក្យទិដ្ឋិហ្នឹងព្រោះប្រកាន់ថារបស់អញនោះជារបស់អញអញ្ចឹងជាមិច្ឆាទិដ្ឋិដែរនោះនឹងនោះណាអេតាំងមមនោះបើអញអ្នកណាជារបស់អញជុំវិញខ្លួនហ្នឹងកាន់ផ្ទះកាន់កូនកាន់ប្តីប្រកាន់ប្រពន្ធប្រកាន់កិត្តសម្គាល់ខុសថាជារបស់ខ្លួនហ្នឹងអាហ្នឹងគឺមិច្ឆាទិដ្ឋិដែរមួយទៀតប្រកាន់ថាបញ្ញាខន្ធនោះជារបស់អញនោះជារបស់អញបញ្ញាខន្ធនេះកាន់រូបថារបស់ខ្លួនវេទនារបស់ខ្លួនសញ្ញារបស់ខ្លួនសង្ខារវិញ្ញាណជារបស់ខ្លួនទិដ្ឋិប្រកាន់អារម្មណ៍ទាំង6ថានោះរបស់អញនោះជាអញរបស់អញហ្នឹងហើយការរូបសម្លេងក្លិនរសផលិតពេលថាជារបស់ខ្លួនតែតទៅទៀតទិដ្ឋិដែលមានប្រកាន់នៅវិញ្ញាណទាំង6មានចក្ខុវិញ្ញាណជាដើមថារបស់អញនោះជាខ្លួនរបស់អញនេះវិញ្ញាណទាំង6ប្រកាន់ថាចក្ខុវិញ្ញាណរបស់អញសតវិញ្ញាណរបស់អញឬក៏អញអ្នកលើអញអ្នកឃើញហ្នឹងហើយក៏ប្រកាន់ចក្ខុវិញ្ញាណរហូតដល់មโนវិញ្ញាណថាជារបស់ខ្លួនតែណែតាមពិតអីអ្នកធ្វើការវិញ្ញាណគេធ្វើការខ្លួនគេមានបច្ច័យរបស់គេកើតព្រោះបច្ច័យរបស់គេរលត់ទៅយើងក៏ប្រកាន់ថាជារបស់ខ្លួនទៅហើយមិច្ឆាទិដ្ឋិហើយទិដ្ឋិប្រកាន់នៅចក្ខុសម្ផស្សជាដើមថានោះរបស់អញនោះជាខ្លួនរបស់អញណែប្រកាន់អាការប៉ះផ្ទុកតាមភ្នែកហ្នឹងចក្ខុសម្ផស្សហ្នឹងគឺភ្នែកប៉ះផ្ទុកជាមួយរូបហ្នឹងណែចក្ខុសម្ផស្សកើតឡើងវេទនាកើតឡើងស្រ័យចក្ខុសម្ផស្សប្រកាន់ការប៉ះផ្ទុកតាមភ្នែកថាអញអ្នកឃើញទៅទិដ្ឋិប្រកាន់នៅវេទនាដែលកើតអំពីចក្ខុសម្ផស្សហ្នឹងបន្ទាប់ពីប៉ះផ្ទុកហើយវេទនាដែលកើតអំពីចក្ខុសម្ផស្សហ្នឹងហៅថាចក្ខុសម្ផស្សសជាវេទនាការសោយអារម្មណ៍តាមភ្នែកដែលបានឃើញហើយកើតឧបេក្ខាវេទនាឬក៏មโนសម្ផស្សដឹងរឿងរ៉ាវផ្សេងៗហ្នឹងវេទនាជាសុខជាទុក្ខ
ណែក៏សម្គាល់ថាការដឹងសុខទុក្ខនឹងជារបស់ខ្លួនទៅពេលតិដ្ឋិណាមិឆាតិដ្ឋិដែរដែលប្រកាន់នៅរូបបសញ្ញាណាសំក្តីសម្គាល់ក្នុងរូបថាការចាំរូបហ្នឹងអញអ្នកចាំហ្នឹងសំឡេងហ្នឹងអញអ្នកចាំការចាំហ្នឹងជារបស់ខ្លួនអាហ្នឹងក៏ជាមិឆាតិដ្ឋិដែរចាំមេរៀននៃគ្រូសួរចេះអូតាណាក៏ចេះអញអ្នកចេះអញអ្នកចាំនឹងកុំឆារតិដែរហើយប្រកាន់នៅរូបសញ្ចេតនានេះសក្តីត្រិះរិះការតាំងចិត្តមើលរូបចាំរូបតាំងចិត្តការដែលតាំងចិត្តឃើញរូបនឹងក៏ជារបស់ខ្លួនដែរតតិទៀតឯថាប្រកាន់ថារូបតណ្ហានឹងជាដើមថារបស់អញដែរសក្តីជាប់ជំពាក់ការប្រាថ្នានៅរូបនឹងត្រេកអរពេញចិត្តនឹងរូបថាខ្លួនឯងអ្នកត្រេកអរនឹងរូបដូចការត្រេកអរក្នុងរូបនឹងគឺជាខ្លួនតតិការឡើងទៀតថារូបវិតកៈជាដើមសក្តីត្រេះរិះក្នុងរូបនឹងជាអញអ្នកត្រេះរិះរូបប្រកាន់ទៀតរូបវិចារៈវិចារណានៅរូបនឹងអញអ្នកវិចារណាអញអ្នកវិចារណាសំឡេងអ្នកវិចារណាក្លិនអ្នកពិចារណារស់តតិនឹងប្រកាន់នៅបតវេធាតុអបោធាតុតេជោធាតុវាយោធាតុអាកាសធាតុវិញ្ញាណធាតុថាជារបស់អញទៀតណាអត់ទៀតសម្គាល់ខុសទៀតណាប្រកាន់ដីថាជារបស់ខ្លួនដែលយើងសម្គាល់រាល់ថ្ងៃនឹងកាន់មហាភូតរូបជារបស់ខ្លួនណាអាកាសធាតុនឹងគឺដៅយកបរិច្ឆេទរូបក្នុងខ្លួនណាហើយនឹងវិញ្ញាណធាតុគឺតួចិត្តធាតុ6នឹងថាជារបស់ខ្លួនតទ្ធិប្រកាន់នៅកសិណនេះលោកលើកទៅដល់អ្នកចម្រើនឈានណាបានឈានព្រោះបតវីកសិណបោកសិណតេជោកសិណវាយោកសិណនីលកសិណបៃតកសិណលោហិតកសិណអោទាតកសិណអាកាសកសិណណាព្រោះដល់វិញ្ញាណនឹងថាជារបស់ខ្លួនអញ្ចឹងទាំងអស់ហ្នឹងនឹងពួកអ្នកបានឈានលោកចម្រើនក៏គិតថាខ្លួនឯងអ្នកចម្រើនកសិណហ្នឹងចឹងបានពួកតបក៏មិនឆារតិដែរណាអ្នកបានឈានហ្នឹងក៏មិនរួចផុតចាកទុកដែរចាកទុកនោះទេពីព្រោះអីពីព្រោះអត់បានដកអត្តាតួខ្លួនមិនមែនជាទិសដៅត្រឹមការបានហ្នឹងទេតែកាលណាអត់សិក្សាទេរាល់ផ្លូវចេញចាកទុកអត់បានទេគឺតែខ្លួនឯងអ្នកបានឈានហ្នឹងក៏ជាមិនឆារតិដែរហ្នឹងហើយកសិណហ្នឹងក៏ជារបស់ខ្លួនអ្នកចម្រើនដែរតិដ្ឋិនឹងចាប់ផ្ដើមទៅប្រកាន់ក្នុងខ្លួនមានអីខ្លះមានសក់មានរោមមានកញ្ចក់មានធ្មេញអីរហូតដល់ក្លើមវាលក្រពះទឹកសំបោរអីជាដើមបាត់តាំងវណ្ណសំខ្លាំងស្លេះពពកទុះលយតាំងឈាមអីជាដើមហ្នឹងអោហាការៈទាំង32ហ្នឹងថាសក់ជាដើមសក់របស់អញសក់អញខ្មៅសក់អញចាស់ហើយឥឡូវហ្នឹងស្កូវហើយអីជាដើមហ្នឹងសិតតែជាមជ្ឈាតិទាំងអស់តិដ្ឋិដែលប្រកាន់អាយតនៈចក្ខុអាយតនៈជាដើមថាជារបស់ខ្លួនធាតុមានចក្ខុវិញ្ញាណធាតុនឹងជារបស់ខ្លួនណាជារបស់អញនឹងណាតិដ្ឋិដែលប្រកាន់នៅឥន្ទ្រីមានចក្ខុឥន្ទ្រីជាដើមនឹងការឃើញតាមភ្នែកជារបស់ខ្លួនទៅប្រកាន់កាមធាតុរូបធាតុអរូបធាតុកាមភពរូបភពអរូបភពសញ្ញភពអសញ្ញភពនេវសញ្ញានេសញ្ញាយតនៈរូបឈានអរូបឈានជាដើមថាជារបស់ខ្លួនជាប់ទាំងអស់មើលសម្ជាតិរដ្ឋប្រកាន់កាមធាតុហ្នឹងគឺរូបភពហ្នឹងណា
លោកប្រែថាជាធាតុទៅអារូបភពហ្នឹងរូបធាតុហ្នឹងក៏រូបភពណារូបធាតុហ្នឹងគឺអរូបភពហ្នឹងពេលខ្លះព្រះអង្គសម្ដែងជាធាតុពេលខ្លះព្រះអង្គក៏សម្ដែងជាភពទៅតាមពិតដូចគ្នាទេណាកាមភពរូបភពក៏ជាធាតុហ្នឹងហើយដូចសត្វលោកក៏សម្គាល់ទៅថាជាខ្លួននៅក្នុងភពហ្នឹងរហូតដល់ឈានសមាបត្តិអីហ្នឹងក៏អាចជាអារម្មណ៍នៃមច្ឆាទិដ្ឋិអាចសេចក្តីប្រកាន់មាំព្រោះមច្ឆាទិដ្ឋិចូលទៅចងជាប់នៅក្នុងរបស់ទាំងអស់ហ្នឹងថាជារបស់ខ្លួនទៀតហ្នឹងកិច្ចអំពីវត្តដាក់អនុរួចជាប់ទាំងអស់ទិដ្ឋិដែលប្រកាន់នៅអវិជ្ជាមានសង្ខារនេះប្រកាន់នៅសម្បីបដិច្ចសមុប្បាទហ្នឹងក៏យកជាអារម្មណ៍របស់អត្តាទូខ្លួនមកប្រកាន់បានទៀតណាអវិជ្ជារបស់អញសង្ខាររបស់អញវិញ្ញាណរបស់អញនាមរូបសលាយតនៈផស្សៈវេទនាតណ្ហាឧបាទានភពជាតិជរាមរណៈថាជារបស់អញនោះជារបស់ខ្លួនអវិជ្ជារបស់អញណែលងងអញអ្នកលងងតាមពិតមានខ្លួនណាអ្នកលងងអវិជ្ជាទៅដែលកើតហើយធ្វើកិច្ចវង្វេងក្នុងអារម្មណ៍កិច្ចរបស់អវិជ្ជាទៅមានសត្វបុគ្គលណាអ្នកលងងអត់មានទេមានយើងណាក្នុងអវិជ្ជាប៉ុន្តែសក្តិសម្គាល់របស់សត្វលោកគេគិតថាការវង្វេងការល្ងង់ហ្នឹងគឺជាខ្លួនអ្នកល្ងង់តែញាតិញោមខ្លះគាត់រៀនធម៌ចេះហ្នឹងគាត់ថាខ្ញុំជាតិនេះល្ងង់ហ្នឹងយ៉ាប់ហ្នឹងអីគាត់ថាខ្លួនឯងអ្នកយ៉ាប់តាមពិតអវិជ្ជាទេអ្នកយ៉ាប់អ្នកធ្វើឲ្យយើងល្ងង់ហ្នឹងមិនយើងទេយើងនិយាយទៅសន្មតថាធ្វើឲ្យយើងល្ងង់តាមពិតអវិជ្ជាតាដកតអវិជ្ជាចេញមានយើងណែអ្នកល្ងង់អស់បាត់ហើយមានបញ្ញាកើតឡើងវិជ្ជាកើតឡើងបងសំដែងធម្មក្នុងធម្មចក្រហ្នឹងវិជ្ជាកើតឡើងហើយវិជ្ជាកើតឡើងអស់អវិជ្ជាហ្នឹងហើយកម្មសង្ខារហ្នឹងកើតពីអវិជ្ជាសង្ខារហ្នឹងគឺតួកម្មមានបញ្ញាភិសង្ខាបញ្ញាវិសង្ខាហ្នឹងតួបាបក្តីតួបុណ្យក្តីហ្នឹងក៏សម្គាល់ថាអញអ្នកធ្វើបុណ្យអញអ្នកសាងកម្មទៅតើគិតថាអញអ្នកសាងកម្មបកម្មល្អទៅក៏ជាប់ជំពាក់បកម្មអាក្រក់ដែលបានធ្វើទៅក៏ក្តៅក្រហាយទៅតែដល់អ្នកត្រាស់ដឹងធម៌លោកអត់ក្តៅក្រហាយជាមួយនឹងអំពើកម្មដែលខ្លួនបានធ្វើទេតែបុត្រជនដែលនៅមានសេចក្តីសម្គាល់ថាខ្លួនឯងអ្នកធ្វើកម្មហ្នឹងដូចអញ្ចឹងពេលដែលធ្វើអំពើអាក្រក់តែអ្នកក្តៅក្រហាយអញមិនគួរណាអញ្ចឹងដូចញាតិញោមខ្លះគាត់តែងសៅមងរសាសិលអីចឹងសម្លាប់សម្បោចសម្លាប់សត្វឬក៏ពលកុហកឬក៏ផ្លាត់ដាច់សិលគាត់តែងសៅមងចិត្តអញគូណែអញ្ចឹងគូណែអញ្ចោះមកមានអញគិតថាអញអ្នកធ្វើខុសហ្នឹងហើយដល់អញ្ចឹងសៅមងតិចអញទៅអបាយភូមិទៅហ្នឹងហើយដល់អញ្ចឹងវានៅជាប់នឹងអញដល់ព្រះរិយាលោកលេះអញហ្នឹងអញ្ចឹងបានលោកបិទទ្វារអបាយភូមិលោកលែងសម្គាល់ថាយកអ្នកធ្វើកម្មកម្មមានតែលោកអ្នកធ្វើកម្មអត់មានបុណ្យមានបាបមានតែអ្នកសោយផលបុណ្យផលបាបអត់មានអ្នកធ្វើកម្មក៏គ្មានអ្នកសោយផលកម្មក៏គ្មានឃើញលោករួចខ្លួនណាលោកមានបញ្ញាដោះស្រាយទិដ្ឋិគឺលោករួចខ្លួនអំពីលោកនេះរួចខ្លួនអំពីអំណាចនៃធម្មៈដែលយើងសម្គាល់តែងតែប្រជាជនតែងសម្គាល់ថាជាខ្លួនហ្នឹងលោកអស់សក្តិប្រកាន់សៅមងទាំងអស់ហ្នឹងហ្នឹងហើយ
ដោយអង្គុលីមាលអីចឹងលោកត្រាស់ដឹងធម៌ទៅលោកមានទៅសៅមកថាអូអញគួរណាចឹងអញចេះអញចុះគួរណាទៅភ្លាត់ស្នៀតទៅសម្លាប់គេទៅអីអញគួរណាទៅដុតទៅជាផ្លូវចិត្តរបស់ខ្លួនឯងកើតទុក្ខណាអត់លោករួចខ្លួនលោកមានបីតិលោករីករាយមិនមែនទៅរីករាយឃើញគេស្លាប់គេយំគេសោកទេតែលោករីករាយថាខ្លួនអញនេះបានរំដោះចេញពីកម្មទាំងអស់ហ្នឹងតាមរយៈការយល់ធម៌នេះត្រូវរួចខ្លួនណាដោយលោកឃើញទោសថាហ្នឹងអវិជ្ជាទាំងអស់មិនមែនខ្លួនលោកអ្នកធ្វើទេបើសិនជាមុននឹងលោកទៅជួបរឿងហ្នឹងលោកបានជួបព្រះសម្មាសម្ពុទ្ធត្រាស់ដឹងអស់អវិជ្ជាលោកគ្មានទៅធ្វើអញ្ចឹងទេលោកទៅឃើញទោសរបស់បច្ច័យណោះហើយបច្ច័យហ្នឹងជារបស់លោកទេតើអត់អវិជ្ជាហ្នឹងជាលោកទេអត់លោកអត់មានសេចក្តីសង្គាល់ទេអញ្ចឹងព្រះអរហន្តលោកមានតែការទុកអីប៉ុន្តែពេលខ្លះយើងគិតថាបើអញ្ចឹងបើវល់ម្នាក់គិតថាអញ្ចឹងមិនទៅវិវរឲ្យសង្គមហ្នឹងអត់ទំនួលខុសត្រូវអត់ព្រមទទួលកំហុសធ្វើខុសហើយអត់សៅមងអញ្ចឹងវិវរឯងហ្នឹងហើយអាហ្នឹងតាមកំណត់របស់យើងដែលវិវរហ្នឹងមកពីយើងគិតថាមានអត្តាតួខ្លួនអ្នកធ្វើហ្នឹងអញ្ចឹងវាដុតរោលចិត្តខ្លួនឯងក្តៅក្រហាយមកពីគិតថាមានខ្លួនអ្នកធ្វើអាក្រក់អ្នកទៅធ្លាក់ទៅអបាយភូមិហ្នឹងតែងតែដុតរោលខ្លួនឯងធ្វើឲ្យខ្លួនឯងក្តៅក្រហាយឈឺចាប់អីទៅកាន់អបាយភូមិហ្នឹងព្រះរយៈទោះបីលោកមិនតន់ជាព្រះអរហន្តតែយល់ច្បាស់ថាអត់មានសត្វបុគ្គលអ្នកធ្វើអត់មានខ្លួនលោកអ្នកធ្វើទេអកុសលព្រោះអវិជ្ជាលោកឃើញទោសថាមកវាអវិជ្ជាតាឥឡូវនេះលោកយល់ធម៌លោកចាប់ផ្ដើមសាងគុណធម៌ដើម្បីចេញអំពីវត្តៈនេះលោកឃើញទោសរបស់វត្តៈតែកាលណាមានវត្តៈវាមានរឿងអញ្ចឹងជាធម្មតាមានវត្តៈមានអីមានអវិជ្ជាមានសង្ខារមានវិញ្ញាណមាននាមរូបមានសលាយណៈមានភាសាមានវេទនាតណ្ហាបាទានហើយតែមានធម៌ទាំងអស់ហ្នឹងទីសាងវត្តៈឯកាទេសធម្មអ្នកធ្វើការទាំងអស់មានខ្លួនលោកណែអ្នកធ្វើការអញ្ចឹងវាត្រូវរួចខ្លួនកន្លែងហ្នឹងឯក្នុងពុទ្ធសាសនាហ្នឹងចប់ត្រឹមបុគ្គលឲ្យធម្មៈទាំងអស់កន្លែងហ្នឹងជាកន្លែងរួចខ្លួនដោះនៅសកាយតិដ្ឋិហ្នឹងហើយដែលលែងប្រកាន់ឃើញធម្មៈដែលប្រព្រឹត្តទៅព្រោះបច្ច័យហ្នឹងអញ្ចឹងហ្នឹងគឺជាឧបាយរំដោះខ្លួនចេញអំពីវត្តៈផងហ្នឹងហើយផ្ដើមចេញពីការរលាស់ចោលនៅសកាយតិដ្ឋិហ្នឹងឃើញហេតុបច្ច័យរបស់ធម៌ហ្នឹងតោះញាតិញោមមានអីឆ្ងល់ទៀតទេមកលើកឡើងមកហ្នឹងឆ្ងល់អាចលើកដៃបានបាទអាត្មាបយលទៅឃើញលងមិនតាន់បូរៀងច្រើនដែរហ្នឹងញោមឃើញសិនជើងអញ្ចឹងនៅក្នុងហ្នឹងកណាយល់ឃើញថាអញ្ចឹងពាក្យសង្ខារសង្ខារព្រះអង្គសត្វកាមិនដូចគ្នាហ្នឹងបានន័យថានៅក្នុងធរឫសោតដែលអនិច្ចវត្តសង្ខារាហ្នឹងកណាយល់ថាសង្ខលុត្រាតសង្ខាររលត់ទៅបានសេចក្តីសុខគ្រប់យ៉ាងសង្ខារនោះគឺជាកម្មតំណងព្រះអង្គអញ្ចឹងមែនអីទេបងតើតកម្មនឹងរលត់បានអស់មានស្អីព្រោះមនុស្សកើតទៅសតកម្មហ្នឹងឯងបច្ច័យរបស់កម្មហ្នឹងឯងមិនធ្វើឲ្យមនុស្សកើតអញ្ចឹងមែនទេព្រះអង្គសង្ឃគំនិតពាក្យសង្ខារដែលព្រះអង្គសម្ដែងហ្នឹងគឺសម្ដៅយកសង្កតធម៌ទាំងអស់បងសម្ដែងអនិច្ចាវតសង្ខារាឧបតវយថាមិនោបច្ចេត្វានិរោឆន្តៈតេសង្វូបសមោសុខោហ្នឹងណាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតហ្នឹងគឺសំដៅយកសង្កតធម៌គឺចិត្តចេតសិករូបដកនិព្វានចេញបរមត្ថធម៌3ហ្នឹងជាសង្ខារាជាសង្ខារធម៌ទាំងឡាយដែលព្រះអង្គសំដែងហ្នឹង
ចឹងព្រះអង្គសំដែងហ្នឹងថាបើរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងគឺនៅពេលហ្នឹងឯងតែអស់នៅសង្កតធម៌អស់ធម៌ដែលមានបច្ច័យតតែងអស់នាមហើយនឹងរូបលត់ទៅនៃហេតុបច្ច័យរបស់ធម៌ហ្នឹងឯងគឺរលត់ទៅយើងថារលត់កម្មហ្នឹងក៏បានអស់កម្មហ្នឹងក៏បានគឺរលត់សង្កតធម៌ហ្នឹងឯងប៉ុណ្ណឹងឯងញោមមានទៀតទេញាតិញោមមានអ្នកអត់ចេះលើកដៃក៏អាចសួរបានឯលោអ្នកចង់និយាយឲ្យអត់លើកដៃដាក់កើតអីចឹង Thank you.